ជំរាបសួរអ្នកទាំងអស់គ្នាវិលត្រឡប់មកវិញជាមួយខ្ញុំបាទសយថ្មីនៅក្នុង Channel PinwEll បាទសម្រាប់វីដេអូមួយនេះខ្ញុំបានបង្ហាញអ្នកទាំងអស់គ្នានៅកម្មវិធីរបស់ខ្មែរយើងឬក៏ website របស់បន្តិចទេក៏ប៉ុន្តែនៅក្នុងវីដេអូនេះខ្ញុំនឹងបង្ហាញអ្នកគ្នាអំពីការដកកាក់ចេញពីកម្មវិធីបាទពីកាបូលុយ Travel ចូលទៅកាន់ Binance ហើយនឹងដកពី Binance ចូលទៅកាន់កាបូលុយរបស់ខ្មែរយើងដូចជាវិញឬក៏ APA បាទសម្រាប់អ្នកដែលអត់ទាន់មាន Binance ឬក៏ Travel គឺអ្នកគ្នាអាច comment នៅខាងក្រោមបានខ្ញុំនឹងបង្ហាញអ្នកគ្នាអំពីការបង្កើត account Binance ឬក៏កាបូលុយ Travel បាទឥឡូវគឺយើងចូលទៅកាន់ Travel ទាំងអស់គ្នាទៅដើម្បីនឹងដកលុយចូលទៅកាន់ Binance បាទឥឡូវគឺចូលមកកាន់ Travel មកហើយសម្រាប់ការដកលុយគឺខ្ញុំបានដកបានច្រើនហើយអ្នកនរគ្នាក៏ប៉ុន្តែខ្ញុំអត់មានពេលដើម្បីទៅធ្វើវីដេអូបង្ហាញអ្នកនរគ្នាប៉ុន្តែនៅវីដេអូនេះខ្ញុំនឹងឆ្លៀតពេលដើម្បីទៅធ្វើបង្ហាញអ្នកគ្នាពីការដកកាក់ចេញពី Travel ចូលទៅកាន់ Binance ហើយជាពិសេសហ្នឹងគឺដកចូលលុយកាបូលុយ APA ឬក៏វិញបាទអូខេដំបូងគឺយើងចូលមកកាន់កាបូលុយ Travel របស់យើងមកសម្រាប់ខ្ញុំគឺខ្ញុំមាន441 TRX បាទ416 TRX សូមព្រមអ្នកគ្នាគឺកាក់ទាំងអស់ហ្នឹងគឺខ្ញុំបានមកពីការរកលុយតាមប្រភេទការរកតាមបាទគឺរកតាម website ឥឡូវគឺខ្ញុំសូមធ្វើការ screenshot នៅកម្មវិធីខ្ញុំធ្វើការ screenshot នៅកន្លែងហ្នឹងមួយសិនបាទឥឡូវគឺយើងចូលមកកាន់ Binance របស់យើងសោះជាថ្មីយើងចូលមកកាន់ Binance មកមិញគឺយើងចូល Travel ឥឡូវគឺយើងចូល Binance ដើម្បីនឹងទៅយក address TRX ឥឡូវធ្វើការរងចាំបន្តិចទៅបាទបន្ទាប់ពីយើងចូលមកកាន់ Binance របស់យើងហើយគឺយើងអាចចុចចូលកន្លែងពាក្យថា deposit ចុចចូលកន្លែងពាក្យថា deposit កន្លែងហ្នឹងក៏បានឬក៏អ្នកគ្នាអាចចុចចូលនៅកន្លែងនេះចុចចូលកន្លែងពាក្យថាកន្លែងពាក្យថា wallet កន្លែងនេះមកបន្ទាប់មកគឺអ្នកនរគ្នាឃើញនៅកន្លែងនេះហើយនេះគេដាក់ថា deposit ដូចគ្នាបាទកន្លែងមិញគឺយើងចុចកន្លែងពាក្យថា deposit ហ្នឹងក៏បានគឺយើងចុចពាក្យថា deposit នៅកន្លែងហ្នឹងក៏បានដែរយើងចុចកន្លែងពាក្យថា deposit មកបន្ទាប់មកគឺអ្នកគ្នាអាចរើសយកកាក់បាននៅតាមនេះឬក៏អ្នកគ្នាអាច search បាននៅកន្លែងលើនេះបាទយល់គឺយើង search មកបើសិនជាអត់មានកាក់ហ្នឹងឧទាហរណ៍ថាខ្ញុំចង់បាញ់កាក់ត្រូនចូលមកកាន់ Binance ខ្ញុំ search TRX បាទនេះដែលវាចេញខាងលើហើយគឺត្រូនឬក៏ TRX យើងចុចពីលើវាមកបាទបន្ទាប់មកគឺយើងជ្រើសរើសយក contract address មួយមកគឺយើងយកត្រូននៅខាងលើនេះព្រោះថាវាកាត់ fee តិចបើយើងយក contract address ខាងក្រោមឬក៏ contract address Binance គឺវាកាត់ fee ច្រើនគឺយើងចូល contract address ត្រូនមកបាទបន្ទាប់មកគឺយើងចុចចូលកន្លែងពាក្យថា copy បាទគឺចុចចូលកន្លែងសញ្ញានៅមកចុច copy វាបាទបន្ទាប់ពីយើង copy ហើយយើងចូលមកកាន់ Travel របស់យើងសារជាថ្មីមកនេះកាបូលុយ Travel របស់យើងហើយយើង select លើកាក់ដែលយើងចង់បាញ់ចេញមកហើយអ្នកគ្នាចុចចូលកន្លែងនេះចុចចូលកន្លែងពាក្យថាផ្ញើនៅកន្លែងហ្នឹងបាទបន្ទាប់មកគឺយើងផាស link ដែលយើងបានសុំទោសអ្នកគ្នាគឺផាសនៅ address កាបូលុយរបស់យើងមកហើយសម្រាប់កន្លែងនេះគឺយើងអាចដាក់ទាំងអស់ក៏បានឬក៏យើងអាចដាក់នៅចំនួនកាក់ដែលយើងចង់បាញ់ចេញក៏បានសម្រាប់ខ្ញុំគឺខ្ញុំចុចចូលកន្លែងនេះចុចចូលកន្លែងនេះមកនៅកន្លែងនេះមកគឺដើម្បីបាញ់កាក់ចេញទាំងអស់កាក់របស់ខ្ញុំទាំងអស់គឺវាមាន416កាក់ដែលវាគិតជាលុយដុល្លារគឺវាស្មើនឹង$27បន្ទាប់មកគឺចុច confirm មកហើយនឹងចុច confirm សារថ្មីទៀតនៅខាងក្រោមបាទបន្ទាប់មកគឺកាក់ហ្នឹងវានឹងចូលទៅកាន់កាបូលុយ Travel អស់សពត្រនេះបន្ទាប់មកគឺកាក់ហ្នឹងវាចូលនៅកាន់ Binance របស់យើងហើយគឺយើងធ្វើការរងចាំវាសិនទៅឥឡូវគឺវា complete ហើយតែគេអាចមើលបាននេះគឺកាក់ចំនួន416 TRX គឺខ្ញុំបានបាញ់ចេញពី Travel ចូលទៅកាន់ Binance គឺយើងធ្វើការរងចាំបន្តិចទៅកាក់ហ្នឹងគឺវានឹងចូលមកកាន់កាបូលុយ Binance របស់យើងហើយបាទឥឡូវខ្ញុំសូមស្កប់វីដេអូសិននៅពេលដែលកាក់នឹងចូលមកកាន់ Binance គឺខ្ញុំនឹងបង្ហាញអ្នកគ្នាបន្ថែមទៀតអូខេឆ្លៀតពេលដែលកាក់នឹងគឺវាអត់ទាន់ចូលមកកាន់ Binance របស់ខ្ញុំគឺខ្ញុំសូមឲ្យអ្នកនរគ្នាជួយចុច Subscribe នៅ Channel របស់ខ្ញុំម្នាក់មួយមកជាពិសេសគឺកុំភ្លេចជួយចុច Like នៅ Channel នៅវីដេអូរបស់ខ្ញុំម្នាក់មួយមកដើម្បីនឹងគ្រប់គ្រងនៅ Channel របស់ខ្ញុំបាទនៅពេលដែលអ្នកចុច Subscribe នៅ Channel របស់ខ្ញុំគឺអ្នកនរគ្នាគ្រប់គ្រងនៅ Channel របស់ខ្ញុំគឺអ្នកអាចមើលវីដេអូផ្សេងៗខ្ញុំពីការរកលុយតាមប្រព័ន្ធ online ជាពិសេសគឺកម្មវិធីរបស់ខ្មែរយើងហើយនៅ website របស់បរទេសជាច្រើនដែលខ្ញុំបានបង្ហាញនៅក្នុង Channel របស់ខ្ញុំបាទហើយ website ទាំងអស់ហ្នឹងគឺសុទ្ធតែជាប្រភេទ website ដែលយើងអាចរកលុយបានហើយមួយទៀតគឺជាប្រភេទ website ដែលយើងអាចធ្វើការវិនិយោគលុយចូលជាមួយវាបានហើយសម្រាប់ការវិនិយោគទាំងអស់គឺវាសុទ្ធតែមានហានិភ័យបាទគឺអ្នកគ្នាអាចលេងក៏បានអ្នកគ្នាអត់លេងក៏បានដែរបាទគឺខ្ញុំគ្រាន់តែចែកម្លែកក៏បង្ហាញអ្នកនរគ្នាទេបាទ
ជាធ្វើការរងចាំតិចទៅខ្ញុំសូមនៅពេលដែលកាក់នឹងចូលមកកាន់ Binance ចាំខ្ញុំបង្ហាញអ្នកនរគ្នាបន្ថែមទៀតឥឡូវខ្ញុំសូមចូលមកកាន់ Binance សិនមកយើងធ្វើការរងចាំបន្តិចទៅបាទខ្ញុំសូមធ្វើការ refresh បន្តិចសិនដើម្បីនឹងកាក់នៅពេលដែលវាកាក់ load កាក់នឹងវាចូលមកកាន់ Binance គឺវានឹងមាន notify នៅកន្លែងហ្នឹងហើយខ្ញុំសូម copy វីដេអូបន្តិចសិនបាទឥឡូវគឺកាក់ដែលខ្ញុំបានធ្វើការបាញ់ពី Travel ចូលមកកាន់ Binance គឺវាចូលមកកាន់កាបូបលុយរបស់ខ្ញុំហើយនេះអ្នកខ្ញុំអាចមើលបាននៅកន្លែងនេះគឺកន្លែងពេលថា deposit នេះគឺចំនួន 416 TOI គឺចូលមកកាន់ account Binance របស់ខ្ញុំហើយអ្នកខ្ញុំក៏អាចមើលបាននៅកន្លែងនេះគឺវា complete ហើយចំនួន1នាទីគឺ 416 TOI ដែលវាស្មើនឹង$20ជាងអូខេបន្ទាប់មកគឺយើងធ្វើការដកលុយនឹងចេញទៅដើម្បីនឹងដកលុយនឹងចេញពី Binance បានចូលទៅកាន់វិញឬក៏ AFA គឺតម្រូវអ្នកចុចចូលកន្លែង wallet បន្ទាប់មកគឺយើងចុចចូលកន្លែង spot បាទគឺយើងចុចចូលកន្លែង spot នៅកន្លែងនេះចុចចូលកន្លែង spot នៅកន្លែងហ្នឹងមកបន្ទាប់មកគឺយើងចុច select ឬកាក់ដែលយើងចង់ដកចេញគឺអ្នកចុចចូលនៅកន្លែងហ្នឹងសិនមកចុចតាមខ្ញុំសិនមកបន្ទាប់មកគឺអ្នកចុច trade វាសិនដើម្បីនឹង trade វាទៅជា USDT នេះនៅកន្លែងហ្នឹងទៅជាលុយដុល្លារគឺឬក៏លុយ USDT នៅកន្លែងហ្នឹងណាយើងចុចកន្លែងហ្នឹងចុច trade ហ្នឹងទៅគឺវានឹងចូលមកកាន់កន្លែងនេះឬក៏ម្យ៉ាងទៀតអ្នកគ្នាអាចចុចចូលកន្លែង home នេះសារជាថ្មីមកគឺអ្នកគ្នាចុចចូលនៅកន្លែងនេះចុចចូលកន្លែងពាក្យថា market ឬក៏កន្លែង trade ហ្នឹងក៏បានដែរឧទាហរណ៍អ្នកគ្នាចុចចូលកន្លែង trade អញ្ចឹងគឺអ្នកទាំងអស់គ្នាជ្រើសរើសយកកន្លែងហ្នឹងមកអ្នកចុចចូលកន្លែងសញ្ញាប្រូចនេះមកបាទគេយើងចុចចូលកន្លែងហ្នឹងមកបន្ទាប់មកគឺអ្នកគ្នាជ្រើសរើសទៅឧទាហរណ៍ថាអ្នកគ្នាចង់បានកាក់ TRX អ្នក search TRX មក TRX វានឹងចេញមកខាងលើហើយនេះអ្នកគ្នាមើលនៅកន្លែងនេះ TRX ហើយនឹង USDT បាទគេយើងចុចចូលនៅកន្លែងណាមួយទៅបាទសម្រាប់កម្មវិធី Binance ហ្នឹងគឺខ្ញុំសូមអត់បង្ហាញអ្នកគ្នាឲ្យបានច្បាស់លាស់ទេខ្ញុំសូមផ្ដោតសំខាន់ទៅលើការដកលុយចេញពីកម្មវិធី Binance នេះអូខេបន្ទាប់មកគឺដល់កន្លែងហ្នឹងគឺវាមាន2ដែលយើងអាចជ្រើសរើសបានទី1គឺទិញហើយទី1ទៀតគឺលក់យើងចុចចូលកន្លែងលក់ព្រោះយើងចុចចង់លក់នៅកាក់ TRX ហើយសម្រាប់កន្លែងនេះគឺយើងចុចចូលកន្លែងពាក្យថា market មកដើម្បីវារត់ទៅតាមតម្លៃទីផ្សារបាទបន្ទាប់មកគឺយើងចុចចូលកន្លែងនេះសម្រាប់ខ្ញុំគឺខ្ញុំចង់លក់ទាំងអស់ខ្ញុំចុច100ឬក៏អ្នកគ្នាអាចលក់ប្រមាណក៏បានដែរដែលអ្នកគ្នាចង់លក់ឧទាហរណ៍ថាអ្នកចង់លក់100ឬក៏200គឺអ្នកគ្នាអាចចុចចូលកន្លែង amount នៅកន្លែងនេះបន្ទាប់មកគឺអ្នកធ្វើការបំពេញមកអ្នកគ្នាចង់លក់ប្រមាណគឺអ្នកចុចបំពេញនៅកន្លែងហ្នឹងមកសម្រាប់ខ្ញុំគឺខ្ញុំធ្វើការលក់វាទាំងអស់ដើម្បីនឹងដកលុយបង្ហាញអ្នកនរគ្នាហើយចុចចូលកន្លែងពាក្យថាសារនៅកន្លែងនេះមកដើម្បីលក់កាក់ TRX ហ្នឹងអូខេបន្ទាប់ពីយើងលក់ទៅវាចេញពាក្យថាសួស្ដីមានន័យថាយើងទទួលបានជោគជ័យហើយគឺយើងចូលមកដើម្បីនឹងមើលកាក់ Binance របស់យើងបានសំទោសនេះគឺយើងនៅឃើញកាក់នេះ USDT គឺចំនួន$27បន្ទាប់ពីយើងបានលក់កាក់ហ្នឹងហើយគឺយើងត្រូវការ transfer វាចូលទៅកាន់ fund នេះ transfer កាក់នេះចូលមកកាន់ funding ដើម្បីដកបានចុចចូលកន្លែងពាក្យថា transfer បន្ទាប់មកគឺយើងចុចចូលនៅកន្លែងនេះមកនេះកន្លែង spot យើង transfer វាចូលមកកាន់ funding ហើយយើងជ្រើសរើសយកនៅកន្លែងនេះយើងជ្រើសរើសយកលុយ USDT មកនេះយើងចុចយកលុយ USDT មកបន្ទាប់មកគឺយើងធ្វើការបំពេញនៅចំនួនលុយដែលយើងអាចដកបានដែលយើងចង់ដកបាទលុយដែលខ្ញុំចង់ដកគឺចំនួន$27គឺខ្ញុំចុចយកកន្លែងនេះទៅដើម្បីនឹង transfer វាចេញចូលក្នុងការ funding ទាំងអស់បន្ទាប់មកគឺចុចចូលកន្លែងពាក្យថា confirm transfer អូខេបន្ទាប់មកគឺកាក់យើងគឺទទួលបានជោគជ័យហើយបន្ទាប់មកគឺអ្នកចេញមកការវិញមកអ្នកចុចចូលកន្លែងពាក្យថា P2P trading ចុចចូលនៅកន្លែងនេះខ្ញុំសូមគូបង្ហាញអ្នកគ្នានៅកន្លែងនេះយើងចុចទៅលើវាមួយទៅបន្ទាប់មកនៅកន្លែងហ្នឹងគឺយើងចង់ធ្វើការទិញកាក់ក៏បានគឺយើងចង់លក់កាក់ក៏បានដែរគោលបំណងរបស់យើងគឺចង់លក់កាក់គឺយើងចុចចូលនៅកន្លែងនេះបាទសូមទោសខ្ញុំសូមបង្ហាញអ្នកគ្នាសិនបង្ហាញអ្នកគ្នាមួយពីការលក់កាក់ខ្ញុំចុចចូលកន្លែងពាក្យថាសាលហើយបន្ទាប់មកគឺយើងចុចចូលនៅកន្លែងនេះចុចចូលកន្លែង filter ដើម្បីនឹងជ្រើសរើសយកហើយសម្រាប់ប្រទេសគឺអ្នកអាចជ្រើសរើសយកប្រទេសខ្មែរយើងមកឬក៏ប្រទេសកម្ពុជាគឺយើងនៅកន្លែងហ្នឹងគឺវាមានច្រើនយើងចុចចូលកន្លែង payment គឺចុចចូលកន្លែង all ក៏បានយើងចុចចូលកន្លែងជ្រើសរើសក៏បានដែរអ្នកចុចចូលកន្លែងហ្នឹងមកគឺអ្នកជ្រើសរើសយកមួយមក
បាទគឺយើងចង់ដកលុយសម្រាប់ខ្ញុំគឺខ្ញុំចង់ដកលុយចូល APA គឺយើងចុចចូលកន្លែង APA នេះឥឡូវខ្ញុំសូមបង្ហាញអ្នកគ្នាពីការដកលុយចូល APA តម្រងទៅយើងចុចកន្លែងពាក្យថា Yes មកបន្ទាប់មកនៅកន្លែងនេះគឺជាចំនួនលុយដែលគេទិញយើងគឺគេទិញឧទាហរណ៍ថា account ខាងលើនេះគេទិញចាប់ពី$500បាទ account ខាងលើនេះគឺគេទិញចាប់ពី$500 account ខាងលើនេះ account មួយនេះគេទិញចាប់ពី$99 រហូតដល់$10000គឺលុយដែលខ្ញុំចង់លក់គឺវាមានក្រោម$30គឺខ្ញុំរើសយកមួយមកតែវាមានក្រោម$30បាទនេះគឺខ្ញុំចូលមកដើម្បីនឹងលក់នៅកន្លែងនេះបាទនៅកន្លែងនេះគឺគេលក់បាទខ្ញុំសូមគូបង្ហាញអ្នកខ្ញុំតម្រង់ទៅបាទសូមចាំតិចខ្ញុំនឹងគូបង្ហាញអ្នកខ្ញុំនៅកន្លែងនេះខ្ញុំចង់លក់នេះអ្នកនរគ្នាដូចខ្ញុំមើលបានកន្លែង limit នៅកន្លែងនេះគឺចាប់ពី$20រហូតដល់$10,000គឺយើងអាចលក់បានតើតើយើងមានលុយ$20ឡើងទៅតែជួយឲ្យលក់បាននៅកន្លែងហ្នឹងឬក៏អ្នកគ្នាអាចចង់លក់ចាប់ពី$10ក៏មានដែរនៅកន្លែងហ្នឹងគឺអ្នកគ្នាអាចស្រាវជ្រាវឬក៏អ្នកគ្នាអាចរកខ្លួនឯងទៅបាទបើសិនជាអ្នកគ្នាចង់ដាក់លុយចូលទៅកាន់កាបូបលុយវិញគឺអ្នកគ្នាអាចចុចចូលកន្លែងពាក្យថាបើធ្វើនៅកន្លែងនេះដដែលយើងយកបាកងមកដើម្បីគេ transfer ពីចូលទៅកាន់ currency វិញរបស់យើងបាទខ្ញុំសូមរកមើលបាកងបាទខ្ញុំសូមរកមើលបាកងតិចអ្នកនរគ្នាអ្នកគ្នាអាចដកចូលកាន់ True Money ក៏បាន True Money ក៏បាន PayPal ក៏បានឬក៏ទៅកាន់កាបូបលុយផ្សេងទៀតក៏បានដែរខ្ញុំសូមរកបាកងបន្តិចនេះអ្នកគ្នានេះបាកងនេះគឺជាកាបូបលុយរបស់បាកងគឺយើងអាច transfer ទៅកាន់វិញក៏បាន APA ក៏បានដែរអូខេឥឡូវខ្ញុំធ្វើការចាប់ដើមលក់ទៅគឺយើងចុចពាក្យថា Sell នៅកន្លែងនេះបាទហើយក៏សូមទោសអ្នកគ្នាផងដែរសម្រាប់ការរអាក់រអួលដោយសារឥឡូវគឺខ្ញុំនៅសាលាបាទខ្ញុំនៅសាលារៀនគឺវាមានសំឡេងរំខានហើយណាមួយទៀតខ្ញុំថតវានៅពេលយប់វាមានម៉ូតូមានឡានច្រើនបាទអូខេបន្ទាប់មកគឺយើងចុចចូលកន្លែងពាក្យថានៅកន្លែងនេះដើម្បីលក់កាក់ទាំងអស់ឧទាហរណ៍ថាអ្នកគ្នាចង់លក់កាក់ប្រមាណក៏បានដែរសម្រាប់ខ្ញុំគឺខ្ញុំលក់ទាំងអស់គឺ$27បន្ទាប់មកនៅពេលដែលចុចចូលកន្លែងហ្នឹងហើយយើងចុចចូលកន្លែងពាក្យ Select Control ដើម្បីនឹងជ្រើសរើសយកកណនីរបស់យើងមកសម្រាប់ខ្ញុំគឺខ្ញុំបញ្ចូល APA គឺខ្ញុំចុចចូលកន្លែង APA នេះបាទបន្ទាប់ពីយើងចុចចូលកន្លែង APA គឺយើងចុចចូលនៅកន្លែងនេះមកកន្លែង Sell with no fee កន្លែង file ចុចចូលកន្លែងហ្នឹងកន្លែងពាក្យ Sell with នៅកន្លែងហ្នឹងមកបន្ទាប់មកនៅកន្លែងនេះគឺយើងអាចឆានទៅកាន់គាត់ក៏បានចុចចូលកន្លែងឆាននេះមកបាទគឺយើងអាចឆានទៅគាត់ទៅយើងសរសេរជាខ្មែរក៏បានដែរបាទអូខេបន្ទាប់មកគឺយើងធ្វើការរកចាំបន្តិចទៅនៅពេលដែលគាត់ confirm នៅពេលដែលគាត់បានលុយចូលមកកាន់កាបូបលុយរបស់យើងគឺយើងធ្វើការ confirm ឲ្យគាត់គឺដើម្បីប្រឡែងកាក់ហ្នឹងចូលទៅកាន់ wallet របស់គាត់ឥឡូវគឺគាត់អត់ទាន់បាន confirm ទេគឺយើងធ្វើការរកចាំបន្តិចទៅអ្នកនរគ្នាអាចមើលបាននាទីនៅកន្លែងនេះគឺយើងធ្វើការរកចាំបន្តិចទៅបាទឥឡូវខ្ញុំសូមស្កប់វីដេអូបន្តិចសិននៅពេលដែលគាត់បាញ់លុយនឹងចូលមកកាន់ account APA របស់ខ្ញុំគឺខ្ញុំនឹងបង្ហាញអ្នកគ្នាបន្ថែមទៀតបាទឥឡូវគឺកាក់ដែលគេសំទោសអ្នកគ្នាគឺកាក់ដែលខ្ញុំបានលក់គឺវាចូលអ្នកដែលតែងកាក់របស់ខ្ញុំគឺគាត់បានបាញ់លុយចូលមកកាន់ APA របស់ខ្ញុំហើយគឺអ្នកគ្នាអាចមើលបាននៅកន្លែងនេះគឺចំនួន$27បាទគឺយើងដកបានពីម្កនអ្នកនរគ្នាគឺអត់មានការបោកប្រាស់ឬក៏កុហកអ្នកនរគ្នាទេគឺចំនួន$27.20ឥឡូវខ្ញុំសូមធ្វើការ screenshot នៅកន្លែងនឹងមួយបាទឥឡូវបន្ទាប់ពីយើងទទួលបានកាក់សំដៅគ្នាបន្ទាប់ពីយើងទទួលបានលុយហើយគឺយើងធ្វើការបាញ់កាក់ហ្នឹងទៅឲ្យគាត់វិញឬក៏ដើម្បីនឹងបលែងកាក់ដែលយើងបានលក់ហ្នឹងចូលទៅកាន់ wallet របស់គាត់បានគឺយើងចុចចូលកន្លែងនេះកន្លែងពាក្យថា payment receive មានន័យថាយើងទទួលបានលុយហ្នឹងហើយបាទគឺយើងចុចចូលខាងក្រោមនេះមកចុចចូលនៅខាងក្រោមហ្នឹងមួយហើយចុចពាក្យថា confirm បាទបន្ទាប់ពីយើងចុចពាក្យថា confirm នៅកន្លែងហ្នឹងគឺវាឲ្យយើងមកពេញនៅបាទគឺនៅ security ឬក៏ enter Binance ក៏កូដដើម្បីនឹង verify បីបញ្ជាក់ថាយើងលក់កាក់ហ្នឹងបាទបន្ទាប់មកគឺយើងចុចចូលទៅយកមកបាទសម្រាប់ខ្ញុំគឺខ្ញុំប្រើនៅបាទគឺយើងចូលមកដើម្បីនឹង
ទៅយកលេខកូដហ្នឹងដើម្បីដាក់ចូលមកកាន់ Binance គឺវាមានច្រើនអ្នកនរអាចមើលបាននៅកន្លែងនេះគឺយើង copy វាមួយមកសម្រាប់ខ្ញុំគឺខ្ញុំបានដាក់ឈ្មោះបង្ហាញទៀតគឺអាហ្នឹងគឺ Binance គឺយើង copy Binance ហ្នឹងមកហើយយើងយកវាមកផាសនៅកន្លែងនេះបាទគឺយើងយកវាមកផាសមកនៅកន្លែងហ្នឹងចុចពីថាផាសហើយយើងចុចពីថា submit បាទបន្ទាប់ពីយើងចុចពីថា submit ហើយវានឹងចូលមកកាន់កន្លែងនេះមានន័យថាយើងលោកកាក់ហ្នឹងគឺទទួលបានជោគជ័យហើយអ្នកនរគ្នាគឺចំនួន 27 ចុចបាទ 27.20 សេនបាទអ្នកទាំងអាចមើលបាននៅកន្លែងនេះដែលមានក្នុង AP របស់ខ្ញុំគឺគាត់បានបាញ់លុយចំនួន 27.20 សេនឬគាត់អ្នកគ្នាដើម្បីគាត់នៅពេលដែលអ្នកលោកកាក់គឺអ្នកគ្នាអាចចូលទៅកាន់កបោលុយរបស់អ្នកគ្នាសិនដើម្បីទៅឆែកលុយនឹងនៅពេលដែលអ្នកគ្នាទទួលបានលុយហើយគឺអ្នកគ្នាធ្វើការបាញ់កាក់នឹងឲ្យគាត់ទៅឲ្យម្ចាស់ដែលគាត់បានទិញនឹងទៅបាទបន្ទាប់មកគឺយើងចុច confirm ទៅឥឡូវខ្ញុំសូមធ្វើការថត screenshot មួយបាទបន្ទាប់មកគឺអ្នកគ្នាចុចកន្លែងពាក្យថានៅកន្លែងនេះចុចនៅកន្លែងហ្នឹងទៅចុចពាក្យថាដានទៅមានន័យថាយើងបានទិញរួចរាល់ហើយបាទឥឡូវខ្ញុំសូមបង្ហាញប្រាប់អ្នកគ្នាតម្ដងទៅបើសិនអ្នកគ្នាមានចម្ងល់អីអំពីការរកលុយតាមប្រព័ន្ធអនឡាញឬក៏អ្នកគ្នាចង់បង្កើតនៅក្បុកលុយដែលអ្នកគ្នាអត់ចេះបង្កើតគឺអ្នកគ្នាអាច comment សួរខ្ញុំបាននៅខាងក្រោមវីដេអូឬអ្នកគ្នាអាចស្នើសុំមកខ្ញុំបានឲ្យខ្ញុំបង្ហាញអ្នកគ្នាពីការបង្កើតនៅក្បុកលុយត្រាវបន្លែឬក៏ក្បុកលុយ Binance បាទហើយសម្រាប់អ្នកដែលបានចុច subscribe របស់ខ្ញុំគឺសូមជួយគ្រប់គ្រងនៅ channel របស់ខ្ញុំបន្តទៀតទៅដើម្បីនឹងទទួលបានវីដេអូថ្មីៗអំពីការរកលុយតាមប្រព័ន្ធអនឡាញបាទហើយសម្រាប់វីដេអូមួយនេះគឺខ្ញុំអត់មានអីច្រើនទេគឺខ្ញុំសូមបង្ហាញអ្នកគ្នាតែប៉ុណ្ណឹងបាទចាំជួបគ្នានៅវីដេអូថ្មីមួយទៀត